សួស្តីបងប្អូនទាំងគ្នាដែលចូលមកកាន់ Channel Mr. Mi Vlog ថ្ងៃនេះខ្ញុំសូមបង្ហាញបងប្អូនអំពីទូរស័ព្ទមួយប្រភេទដែលជាផ្លាកសញ្ញាទើបតែនឹងចូលប្រទេសកម្ពុជាយើងគឺជាទូរស័ព្ទដែលថ្មីស្រឡាងគឺទំឈានចូលប្រទេសកម្ពុជាយើងហើយវាមានរូបវាមានរូបរាងស្អាតមែនទែនកម្រាស់តែ 5.2 សង់ទីម៉ែត្រតែប៉ុណ្ណោះហើយក្រុមហ៊ុននេះគឺឈ្មោះថាក្រុមហ៊ុន Techno ហើយបាននាំចូលទូរស័ព្ទជាច្រើនប្រភេទដែលតម្លៃធូរថ្លៃប៉ុន្តែគុណភាពគឺល្អទូរស័ព្ទ Techno ដែលទើបនឹងចេញនេះគឺឈ្មោះថា Cambo X Pro គឺជាទូរស័ព្ទមួយក្នុងចំណោមទូរស័ព្ទដំបូងដែលមានមកជាមួយនៅប្រភេទ Android 8.1 កំណែរបស់ Android ដែលល្អរហូតមកដល់ពេលនេះលើកលែងតែការរចនាដែលមើលទៅឃើញល្អខុសប្លែកពីលក្ខណៈពីទូរស័ព្ទដទៃនិងប្រកបទៅដោយភាពច្នៃប្រឌិតនិងងាយស្រួលប្រើជាច្រើនដើម្បីបង្កើតនូវបទពិសោធន៍ថ្មីរបស់លោកអ្នកតើអ្នកធ្លាប់បារម្ភពីមិត្តភ័ក្តិរបស់អ្នកខ្ចីទូរស័ព្ទរបស់យើងទៅប្រើទេគឺយើងមិនមានការព្រួយបារម្ភទេគឺទូរស័ព្ទនេះគឺអាចរក្សានៅរូបភាពឯកជនឬក៏ឯកសារមួយចំនួនគឺយើងមានអាចលាក់ទុកបានជាការសម្ងាត់ហើយ Cambo Pro នេះគឺជាទូរូបភាពមួយដែលល្អសម្រាប់រក្សារូបថតផ្ទាល់ខ្លួនរបស់អ្នកមិនឲ្យអ្នកដទៃដឹង Cambo Pro ផ្ដល់ជូននៅអង្គចងចាំរហូតដល់64 GB នឹង RAM ចំនួន 4G RAM 4G បើកប្រអប់និង ROM ទូរស័ព្ទឡើងបើសិនជាយើងបើកប្រអប់ទូរស័ព្ទឡើងគាត់ទូរស័ព្ទឡើងមាននៅក្នុងប្រអប់នោះវាមានទូរស័ព្ទមួយខ្សែសាកថ្មក្បាលសាកថ្មហើយទូរស័ព្ទហ្នឹងមាន2ជម្រើសទី1ពណ៌ red ក្រហមនិង black ពណ៌ខ្មៅកាមេរ៉ាមុខរហូតដល់24មេហ្គាពិសែល clear selfie មានថាយើងថត selfie ច្បាស់មែនទែនហើយវាគឺក្រហមអេក្រង់វា6 inch full HD មានតែបង្ហាញរូបភាពបានច្បាស់ល្អត្រជាក់ភ្នែកជាមួយនឹង fun touch របស់គេនោះគឺ iOS HiOS មិន iOS ទេ HiOS based on Android 8.1 Oreo ហើយកម្រាស់កម្ពស់វានោះគឺ 155.95 សង់ទីម៉ែត្រទទឹងវា 70.2 សង់ទីម៉ែត្រកម្រាស់វាគឺ 5.2 សង់ទីម៉ែត្រហើយវាអាចបង្ហាញរូបភាពរហូតទៅដល់ Full HD Plus 2160x1080ចឹងទូរស័ព្ទហ្នឹងគឺល្អមែនទែនសម្រាប់បងប្អូនបងប្អូនអាចរកទិញបាននៅហាង Techno Cambodia ដែលលោកអ្នកអាចទៅទិញបាននៅហាងឬក៏បណ្ដាលហាងទូទាំងប្រទេសកម្ពុជាដែលអាចដែលចែកចាយទៅទូរស័ព្ទ Techno ឬតាម
ហាងបណ្ដាហាងផ្សេងៗទៀតតម្លៃវាគឺ200ជាង230ស្ដើង230យើងអាចប្រើប្រាស់បាននៅអត្ថប្រយោជន៍ជាច្រើន speaker ក៏ល្អកាមេរ៉ាក៏ល្អថតច្បាស់មានយើងអាច scan បាន3ប្រភេទទី1គឺយើងអាច scan ទៅលើមុខក៏បាន scan ទៅលើកញ្ចៅដៃនិង scan ទៅដោយប្រើលេខសម្រាប់ចាក់សោក៏បានហើយវាប្រើមានលក្ខណៈលឿនមែនទែនសម្រាប់បងប្អូនអ្នកគ្នាដែលចង់ការប្រើប្រាស់ទូរស័ព្ទដែលមានតម្លៃធូរថ្លៃយើងអាចលេងហ្គេមបានថតរូបភាពបានថត selfie បានច្បាស់ល្អមានមុខងារសម្បូរបែបសម្រាប់អ្នកប្រើប្រាស់ជាទូទៅអញ្ចឹងបើសិនជាបងប្អូនគិតថាទិញទូរស័ព្ទនឹងសម្រាប់លេងហ្គេមគឺមិនបាច់ទិញទេខ្ញុំសូមណែនាំថាមិនបាច់ទិញព្រោះទូរស័ព្ទនឹងគឺកម្រិតមធ្យមសម្រាប់យើងអាចលេងហ្គេមទម្លាក់ក្រាហ្វិកបានធម្មតានិងអាចប្រើប្រាស់នៅកម្មវិធីមានប្រយោជន៍ជាច្រើនទីទៀតអញ្ចឹងវីដេអូនឹងគឺមានតែប៉ុណ្្នឹងសូមជម្រាបលាបងប្អូនអរគុណគ្នា